ជណ្ដើរនឹងកំរោលជុំវិញដំបូលតបង្ហូរទឹកនៅប្រាសាទអ្នកពន់កំពុងដំណើរការជួសជុលឡើងវិញក្រុមអ្នកបច្ចេកទេសនយោបាយឋានអភិរក្សប្រាសាទនិងបូរាណវិជានៃអាជ្ញាធរជាតិអប្សរាអនុវត្តគម្រោងជួសជុលជណ្ដើរនឹងកំរោលជុំវិញដំបូលតបង្ហូរទឹកខាងកើតខាងជើងនិងខាងលិចរបស់ប្រាសាទអ្នកពន់ដែលកំពុងទទួលរងការខូចខាតធ្ងន់ធ្ងរឲ្យប្រសើរឡើងវិញលោកជាសរិទ្ធបូរាណវិទូនៃអាជ្ញាធរជាតិអប្សរាបានរំដឹងថាការជួសជុលចាប់ដំណើរការតាំងពីដើមខែឧសភាឆ្នាំ2024ដោយផ្ដោតទៅលើការសំខាន់សំខាន់មួយចំនួនដូចជាការជួសជុលពង្រឹងជណ្ដើរខាងលិចនៃស្រះខាងកើតនិងកំរាលជុំវិញដំបូលតបង្ហូរទឹកខាងកើតជួសជុលជណ្ដើរខាងត្បូងនៃស្រះខាងជើងនិងកំរាលជុំវិញដំបូលតបង្ហូរទឹកខាងជើងជួសជុលជណ្ដើរខាងកើតនៃស្រះខាងលិចនិងកំរាលជុំវិញដំបូលតបង្ហូរទឹកខាងលិចបច្ចុប្បន្នជណ្ដើរមានការបាក់ស្រុតដោយសារកត្តាអាយុកាលរុក្ខជាតិដុះចាក់ចូលគ្រឹះធ្វើឲ្យរចនាសម្ព័ន្ធសំណង់រងការពុកផុយទឹកដែលហូរនាំដីខ្សាច់ខាងក្នុងសំណង់ចេញមកក្រៅធ្វើឲ្យថ្មរមៀលចេញពីទីតាំងដើមជាហេតុធ្វើឲ្យជណ្ដើរបាត់លំនឹងចំណែកឯកំរាលវិញក៏មានទឹកហូរលេចចេញពីលើកំរាលចុះទៅក្រោមថ្មធ្វើឲ្យចំណុចមួយចំនួននៃជ្រុងអាគ្នេយ៍បានបាក់ស្រុតធ្លាក់ចូលក្នុងទឹកទាំងស្រុងធ្វើឲ្យបាត់លំនឹងលោកសរិទ្ធបានបញ្ជាក់ទៀតថាវិធីសាស្ត្រនៃការជួសជុលគឺធ្វើទៅតាមផ្នែកណាដែលរងការខូចខាតនិងទ្រុឌទ្រោមខ្លាំងតែប៉ុណ្ណោះបន្ទាប់មកត្រូវជួសជុលពង្រឹងគ្រឹះដីខ្សាច់ដីច្រាំងស្រះទំរជណ្ដើរនិងទំរកំរាលនឹងត្រូវរៀបផ្គុំជណ្ដើរនិងកំរាលឡើងវិញផងដែរប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ